ជម្រាបសួរគ្រូជម្រាបសួរបាទបាទហើយមកព្រៃវែងនេះមានអារម្មណ៍សប្បាយទេបើសบายទេហត់ចង្អុំថ្ងៃងាប់ជីតោជីតោហើយហើយឡើងមកតាំងម៉ោងបានអូនឡើងមកតាំងម៉ោង4អូជាតិឈប់ហ្នឹងបង4ហ្នឹងហ្នឹងអូនហើយ78%ហ្នឹងហើយហើយមកស្រុកបស្ដាច់ថ្ងៃហ្នឹងមានបាត់ថ្មីចែកជូនបងប្អូនស្រាក់អំសានអត់មើលទៅមានបាត់ផ្លាយអត់បើមានផ្លូវផ្លាយតែបាត់ផ្លាយអត់ទាន់មានអូបាត់ដូនតាយើងមានគេថាពីពងកាត់ត្រោចអឺហ្នឹងបាទហ្នឹងតែថាបាត់ដូចយើងសម័យរវិតមានហ្នឹងសម័យមានបាច់ធ្វើបាត់ធ្វើអីបានអូហ្នឹងហើយអឺហើយណាពងកាត់ត្រោចបាត់ផ្លាយអត់មានតែផ្លូវផ្លាយមានផ្លូវផ្លាយមានហ្នឹងហើយបងប្អូននេះហើយដែលសិល្បៈកយើងកូនលោកគ្រូគាត់ថាបាត់ផ្លាយអត់មានផ្លូវផ្លាយមានហើយបងប្អូនចាំស្ដាប់មកវល់នេះយ៉ាងណានឹងអរគុណបងអូនបាទនិយាយបានជួបប្រជួលអរគុណអរគុណThank you.
Thank you.